រឿងបុរសចាញ់បោកចោលកុំជឿពាក្យមិត្តសម្លាញ់ដូចជឿពាក្យឪពុកម្ដាយកាលពីព្រេងនាយមានបុរសពីរនាក់ជាសម្លាញ់នឹងគ្នាដល់ពេលខាងក្រោយមកបុរសម្នាក់គាត់រកស៊ីទីតល់ក្ររកអ្វីចិញ្ចឹមជីវិតពុំបាននោះទេក៏បានរត់ចូលទៅក្នុងព្រៃហើយប្រព្រឹត្តនៅអំពើចោរកម្មពួករាជបុរសក៏ចាប់បានបុរសនោះយកទៅដាក់គុកចំនួន12ឆ្នាំដល់ពេលថ្ងៃមួយបុរសដែលជាសម្លាញ់ក៏បានដើរទៅក្បែរគុកឃើញមិត្តសម្លាញ់របស់ខ្លួនមានសភាពរូបរាងស្គមស្គាំងដៃជើងជាប់ច្រវាក់នៅក្នុងគុកហើយបុរសដែលចិត្តល្អនោះក៏បានសុំអ្នករក្សាគុកចូលទៅសួរសុខទុក្ខមិត្តសម្លាញ់បុរសដែលជាប់គុកបានប្រាប់ថាណែមិត្តសម្លាញ់អើយខ្ញុំនៅទីនេះជាប់គុកអស់រយៈពេល12ឆ្នាំហើយខ្ញុំមិនដែលបានអាហារបរិភោគឲ្យឆ្អែតម្ដងណាទេហើយណាមួយខ្ញុំស្រេកឃ្លានខ្លាំងណាស់សូមសម្លាញ់ឯងសូមជួយអ្នករក្សាគុកឲ្យខ្ញុំចេញទៅរកទទួលទានអាហារឲ្យបានឆ្អែតស្កប់ស្កល់ម្ដងហើយខ្ញុំនឹងត្រឡប់មកវិញភ្លាមណាបុរសដែលជាសម្លាញ់ឮដូច្នេះហើយក៏មានចិត្តមេត្តាករុណាអាណិតដរាបដល់ស្រក់ទឹកភ្នែកហូររហាមក៏បានដើរទៅថ្វាយបង្គំអ្នករក្សាគុកនោះគឺនិយាយផ្ដោះផ្ដូរដូរជាមួយនឹងមិត្តសម្លាញ់របស់ខ្លួនឲ្យមិត្តសម្លាញ់របស់ខ្លួននឹងចេញទៅរកអាហារហើយខ្លួនឯងនេះសុខចិត្តជាប់គុកជំនួសមិត្តភក្តិអ្នករក្សាគុកនោះក៏បាននិយាយថាអើបើដូច្នោះយើងត្រូវតែដាក់ច្រវាក់អ្នកឯងនៅក្នុងគុកនេះសិនទម្រាំតែមិត្តសម្លាញ់របស់អ្នកឯងត្រឡប់មកវិញពេលដែលគេត្រឡប់មកវិញហើយយើងនឹងដោះលែងអ្នកឯងបុរសនោះក៏ព្រមចូលទៅក្នុងគុកឲ្យអ្នករក្សាគុកនោះដោះលែងគឺឲ្យសម្លាញ់ចេញទៅក្រៅហើយខ្លួនឯងសុខចិត្តជាប់គុកច្រវាក់ជំនួសមិត្តសម្លាញ់និយាយអំពីមិត្តសម្លាញ់វិញកាលបើបានរួចអំពីគុកច្រវាក់ជាប់នៅឃុំឃាំងនោះរួចខ្លួនអស់ហើយក៏បានដើរទៅស៊ីផឹកតាមអំពើចិត្តរបស់ខ្លួនឥតមាននឹកនាដែលសម្លាញ់ធានាខ្លួននៅក្នុងគុកនោះសោះឡើយបុរសដែលជាសម្លាញ់ជាអ្នកធានានោះកាលបើមិនឃើញសម្លាញ់មកវិញហើយក៏នៅជាប់គុកច្រវាក់នោះអស់ចំនួនដល់ទៅ12ឆ្នាំមិនដែលបរិភោគអាហារឆ្អែតម្ដងឡើយគឺគាត់មានរូបរាងកាយស្គាំងស្គមដេកកើតទុកខ្លោចផ្សានៅក្នុងគុកនោះតែម្នាក់ឯងទៅដល់ពេលសម័យថ្ងៃមួយព្រះរាជានៅក្នុងនគរនោះមានព្រះរាជបុត្រមួយព្រះអង្គទើបតែនឹងប្រសូតថ្មីៗហើយព្រះរាជាមានសេចក្តីសោមនស្សរីករាយចំពោះបុត្រក៏បានធ្វើការលើកលែងអភ័យទោសដល់សត្វជើង2សត្វជើង4ទាំងឡាយគឺឲ្យរួចអំពីផុតចំណងគុកច្រវាក់ទាំងអស់គឺបានន័យថាធ្វើការសន្តោសប្រណីដោះលែងអ្នកទោសទាំងអស់ណាអ្នករក្សាគុកក៏បានលែងចោលទាំងអស់នៅក្នុងគុកឲ្យរួចខ្លួនហើយត្រឡប់ទៅផ្ទះរៀងរៀងខ្លួនវាចម្លែកត្រង់តែថាចោលទាំងឡាយសប្បាយចិត្តទៅផ្ទះអស់ហើយនៅសល់តែបុរសដែលចាញ់ល្បិចមិត្តសម្លាញ់ដែលជាសម្លាញ់នោះមិនព្រមចេញទៅណានោះទេអ្នករក្សាគុកឃើញហើយក៏បានសួរថាណាហេតុអ្វីបានជាឯងមិនចេញទៅផ្ទះនឹងគេបុរសនោះក៏បានប្រាប់ថាខ្ញុំមិនហ៊ានចេញទៅវេលាថ្ងៃនោះទេគឺខ្ញុំខ្មាស់គេខ្លាំងណាស់នៅពេលដែលយប់ស្ងាត់ខ្ញុំនឹងចេញទៅដល់ពេលវេលាយប់ស្ងាត់បុរសនោះក៏បានចេញអំពីគុកហើយមិនដឹងជាដើរទៅទីណាទីណីនោះទេណាមួយយប់ហើយក៏ឃ្លានអាហារខ្លាំងពេកក៏នឹកថានៅទីនេះមានព្រៃស្ម័គ្រសានៅទីជិតនេះដែរក៏សម្រេចចូលទៅក្នុងព្រៃស្ម័គ្រសានោះពេលដែលចូលព្រៃនោះឃើញសាកសពខ្មោចមនុស្សនៅស្រស់ស្រស់ណាក៏បានរើសយកកំបិតដែលនៅក្បែរនឹងជើងថ្កអាយកសាច់ខ្មោចហើយរើសដាក់នៅក្នុងអំបែងលលាក្បាលក៏យកលលាក្បាលនោះចំនួន3ក្បាលមកតម្កល់ធ្វើជាជើងចង្ក្រានក៏ស្ងោរសាច់ខ្មោចនោះហូបធ្វើជាអាហារតែម្ដងពេលដែលកំពុងស្ងោរសាច់នោះក៏បានយកស្លឹកឈើមកស្លៀកស្រាតហើយយកខោទៅបាំងខ្យល់បាទដូច្នេះយកសម្លៀកបំពាក់របស់ខ្លួនដែលស្លៀកហ្នឹងយកទៅបាំងខ្យល់ហើយយកស្លឹកឈើហ្នឹងមកគ្របដណ្ដប់ កន្លែងគេខ្មាស់បាំងខ្លួនអញ្ចឹងណាក្នុងកាលដែលធ្វើទង្វើប្លែកៗបែបនោះមានទេវតាមួយរូបដែលនៅក្បែរនឹងដើមឈើនោះឃើញប្លែកដូច្នោះក៏សួរថាអ្នកធ្វើអ្វីម្ល៉េចក៏មានមុខក្រៀមក្រំមកចម្អិនសាច់ខ្មោចស៊ីដូច្នេះអ្នកយកខោបាំងធ្វើអ្វីទៅបុរសនោះក៏បានឆ្លើយប្រាប់តាមដំណើររឿងដែលខ្លួនធ្វើសពគ្រប់ហើយប្រាប់ទៀតថាដែលខ្ញុំយកខោបាំងនេះគឺជាកិច្ចរបស់ខ្ញុំទេពីព្រោះថាខ្យល់គឺជាសភាវៈឥតវិញ្ញាណឥតខ្លួនប្រាណចេះតែបក់ផាត់តាមធម្មតាប៉ុន្តែខ្យល់នេះមិនចេះឲ្យទោសដល់បុគ្គលណាឡើយដែលខ្ញុំបាំងនេះគឺបាំងខ្យល់ពាក្យសម្ដីរបស់បុគ្គលពីលកុំឲ្យបក់ផាត់ដល់ខ្លួនខ្ញុំទៀតហ្នឹងណាដែលខ្ញុំលំបាកមកស៊ីសាច់ខ្មោចដូច្នេះក៏ព្រោះតែជឿខ្យល់ដែលចេញផ្សាយអំពីមាត់បុគ្គលពីលនោះឯងទេវតាបានស្ដាប់ឮសពគ្រប់ដូច្នេះហើយក៏មានសេចក្តីអាណិតអាសូរដោយយល់ឃើញថាបុរសនេះគឺជាបណ្ឌិតពិតប្រាកដនៅក្នុងលោកទើបហៅបុរសនោះឲ្យស្លៀកសំពត់ទើបបរិភោគអាហារទើបហើយនាំបុរសនោះទៅស្រែកឃោសនាសរសើរគុណធម៌ឲ្យលន់ឮពេញទេហនគរដោយឫទ្ធិអំណាចរបស់ខ្លួនព្រះរាជានៅក្នុងនគរនោះឮហើយទ្រង់មានព្រះហឫទ័យរំភើបញាប់ញ័រជាខ្លាំងទើបឲ្យរាជអាមាត្យនាំបុរសនោះចូលទៅកល់ទ្រង់ក៏បានត្រាស់សួរហើយបានជ្រាបដំណើរសាច់រឿងសពគ្រប់ក៏បន្លឺព្រះសូវសីហនាថាបុរសមានគុណធម៌ល្អបែបនេះមិនងាយរកបាននៅក្នុងលោកយើងមិនដែលបានជួបប្រទះសោះឡើយបុរសនេះគួរជាទីគោរពបូជារបស់ទេវតានិងមនុស្សទាំងឡាយឥឡូវនេះយើងសូមបូជារាជសម្បត្តិចំពោះបុរសនេះអ្នកទាំងឡាយចូលរៀបចាត់ចែងរាជាភិសេកដល់បុរសនេះចោបាទអញ្ចឹងបុរសដែលចាញ់បោកគេនេះបានក្លាយទៅជាព្រះមហាក្សត្រណាព្រះមហាក្សត្រសុខចិត្តឲ្យតំណែងដ៏ល្អនេះដល់បុរសនោះពួកមហាមាត្រទាំងឡាយក៏បានចាត់ចែងរៀបពិធីរាជាភិសេកឲ្យបុរសនោះឲ្យក្លាយធ្វើជាស្ដេចសោយរាជក្នុងនគរនោះទៅ។